ឮល្បីថាឡាននេះពាក់ស្បែកជាឆាងអានប៉ុន្តែខាងក្នុងអវតារវាមិនដែលតែអវតារអវតារឆាងអានឆាងអានណាឥឡូវដើម្បីកាន់ឲ្យជាក់យើងមកមើលទាំងអស់គ្នាបងប្អូនទាំងអស់គ្នានេះឥឡូវយើងឃើញថា logo របស់ឆាងអាន OK បាទស្បែករបស់ឆាងអានឥឡូវយើងចូលមើលខាងក្នុងគេថាវាជាអវតារ design ដូចអវតារវាមែនដូចគេនិយាយមែនអត់អូបងប្អូនស្តៀងមែនតា ស្តៀងអវតារមែនតាអញ្ចឹងបានលឺល្បីថាខាងក្រៅជា CS 55 Plus ស៊េរីថ្មីប៉ុន្តែខាងក្នុងបដូរជាមួយនឹងការរចនាស្តៀងជាមួយនឹងអវតារប៉ុន្តែថ្ងៃនេះខ្ញុំអត់ review ឡានហ្នឹងឯងខ្ញុំមក review ឡាននេះដោយសារឡាននេះគឺជាប្រភេទឡានដែលកំពុងតែទទួលបាននៅចំណាប់អារម្មណ៍តម្លៃល្អ25,900អញ្ចឹងហើយបងប្អូនយើងចាប់អារម្មណ៍ច្រើនហើយរថយន្តនេះអីក៏មានដែរបើសិនបើនិយាយពីអេក្រង់វិញណាបងប្អូន អេក្រង់3ទំហំរហូតទៅដល់30អ៊ីងមានទាំងដំបូលបើកមានទាំងអ្វីគ្រប់យ៉ាងឥឡូវខ្ញុំនាំបងប្អូនមកមើលណែការរចនាគឺ sport តែម្ដង ជាពិសេសលេងជាមួយនឹងឆ្នូតពណ៌ក្រហមជាមួយនឹងយ៉ានពណ៌ខ្មៅធ្វើឲ្យឡាននេះកាន់តែ sport ហើយផ្នែកខាងក្រោយវិញវាកាន់តែ sport ជាងនឹងទៅទៀតដោយសារតែមានការ spoiler ក៏ដូចជាការរចនាវាលក្ខណៈថាបែប sport តែម្ដងហើយចំណែកផ្នែកខាងក្នុងវិញណាបងប្អូនឡាននេះគឺធំមិនមែនតូចទេតិចបងប្អូនគិតថាឡានតម្លៃ25,900ឡានទូចអីទៅអត់ទូចទេគឺធំបាទធំណែខ្ញុំអង្គុយបានមកស្រួលហើយមានម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយទៀតអង្គុយបាន3នាក់សំខាន់មាន armrest និយាយទៅ update លើកនេះគឺមានទាំងអស់តែម្ដង update មកកប់ស៊េរីបើផ្នែកខាងមុខរឹតតែលយកប់ស៊េរីបងប្អូនអរគ្នាណែផ្នែកខាងមុខហ៎ វ៉ាវតែមិញខ្ញុំនិយាយថាមានអេក្រង់រហូតទៅដល់3ទំហំ30អ៊ីងនេះឥឡូវបងប្អូនមកមើលទាំងអស់គ្នាហើយអេក្រង់នេះគឺលក្ខណៈថាកោងមករអ្នកបើកបរអញ្ចឹងការធ្វើដំណើរគឺយើងអាចមើលអំពីព័ត៌មានអំពីការបើកបរនិងបញ្ជាទៅលើប្រព័ន្ធផ្សេងផ្សេងមកអែមតែម្ដងបងប្អូនអរគ្នាហើយនេះយើងមាន wireless charge យើងមានចង្កឹះលេខ design ស្អាតមាន auto hold ហ្វ្រាំងដៃ electronic ហើយនិង drive mode រថយន្តនេះគឺមាន drive mode បែប racing ហើយខាងលើគឺយើងមានដំបូលបើកបងប្អូនអរគ្នាអញ្ចឹងឡាននេះតម្លៃ25,900មែនប៉ុន្តែផ្ដល់ជូននៅអ្វីគ្រប់យ៉ាងដែលបងប្អូនត្រូវការសំខាន់គឺជា speaker ម៉ាក Sony ទៀតបងប្អូនអរគ្នាហើយឥឡូវគឺមានលក់នៅឆាងអាន Cambodia ដែលឆាងអានឥឡូវគឺមាន showroom ចំនួន2កន្លែងនៅសៀមរាបហើយនឹងនៅភ្នំពេញនេះឯងហើយឆាងអានមានសេវាច្រើនបងប្អូនអរគ្នា25ខេត្តក្រុងបាទ7ថ្ងៃលើ24ម៉ោង24ម៉ោងលើ7ថ្ងៃអញ្ចឹងបងប្អូនជិះដោយមានទំនុកចិត្តជាមួយនឹងផលិតផលរបស់ឆាងអានអញ្ចឹងវីដេអូនេះខ្លីៗអំពីឆាងអាន CS បាទ35 Max ដែលជាស៊េរីថ្មីក្នុងតម្លៃបាទ25,900ដុល្លារបើសិនបើបងប្អូនចាប់អារម្មណ៍រថយន្តនេះអាចទំនាក់ទំនងឆាងអានឥឡូវនេះ។